ប <Sess> ្រធានអធិបតីចិនលោកស៊ីជីនពីងបានប្រចាំពេលដឹកនាំនៃសមាគមប្រជាជាតិអាស៊ីខាងណេហៅកាដាសៀនចំនួន10ប្រទេសនៅក្នុងកិច្ចប្រជុំកម្ពុលកាលពីថ្ងៃច័ន្ទថាទីក្រុងបេកាំងនឹងមិនសំឡត់គម្រាមកំហែងប្រទេសជិតខាងនៅក្នុងតំបន់ដេតោជើងខ្លួនចំពេលមានភាពតានតឹងការឡើងនៅសមុទ្រចិនខាងត្បូង ថ្លែងក្នុងកិច្ចប្រជុំកម្ពុជានិមិត្តចិនអាស៊ាននៅថ្ងៃច័ន្ទដើមសប្តាហ៍នេះដែលត្រូវបានប្រារព្ធឡើងដើម្បីអូបអូសាតូខួប30ឆ្នាំនៃកិច្ចសន្តិនិយជនអាស៊ានប្រធានាធិបតីចិនលូស៊ីបាននិយាយថានឹងជួយដល់សន្តិភាពស្ថិរភាពនិងការអភិវឌ្ឍក្នុងតំបន់នេះបើយោងតាមប្រពំសັບស្រាយរបស់រដ្ឋចិននៅក្នុងឱកាសដ៏ដាននោះលូស៊ីបាននិយាយថាប្រទេសចិននឹងមិនស្វែងរកអនុត្តរភាពឬទាញយកផលប្រយោជន៍ដល់អាងលឺអំណាចសេដ្ឋកិច្ចនិងអំណាចយោធា ធិរៈរបស់ខ្លួនដើម្បីបង្ខិតបង្ខំប្រទេសតូចតូចនោះទេប៉ុន្តែខ្លួននឹងងាកមកធ្វើការជាមួយអាស៊ានដើម្បីលុបបំបាត់ការច្រិតច្រេះលូស៊ីបានធ្វើការកាត់សម្កល់ថាប្រទេសចិនតែងតែជាអ្នកຈັດខាងដ៏ល្អជាមិត្តល្អនិងជាដៃគូដ៏ល្អរបស់អាស៊ាន ជាមួយគ្នានេះជិនក៏បានអះអាងផងដែរចម្ពោះអធិបតេយ្យភាពនៅសមរតីចិនខាងត្បូងដែលវាបានកំណត់ប្រឆាំងនឹងសមាជិកអាស៊ានមានដូចជាវៀតណាមនិងហ្វីលីពីនខណៈប្រុយណេតៃវ៉ាន់និងម៉ាឡេស៊ីក៏ទាមទារផ្នែកខ្លះនៃសមរតីចិនខាងត្បូងនេះដែរ ຕົວយ៉ាងកាលពីថ្ងៃព្រហស្បតិ៍ប្រទេសហ្វីលីពីនបានត cáo ទោចំពោះសកម្មភាពរបស់នាយវាសមុទ្រចិនខណៈខ្លួនបានហៅសកម្មភាពនេះថាបានរេរាំងនិងបានប្រើកណុងបាញ់ទឹកបាញ់ដាក់ទូករបស់ហ្វីលីពីនដែលបន្តឆ្លុះទៅកាន់ដែនសមុទ្រដែលកាន់កាប់ដោយទីក្រុងမាနីល នៅមួយថ្ងៃបន្ទាប់សហរដ្ឋអាមេរិកបានហៅសកម្មភាពរបស់ចិនចំពោះហ្វីលីពីនថាជាការបង្កគ្រោះថ្នាក់មានលក្ខណៈញុះញង់និងអយុត្តិធម៌បំផុតឱ្យបានព្រមានថាការវាយប្រហារដោយប្រដាប់អាវុធណាមួយទៅលើនាវាហ្វីលីពីននិងអំពើវនីឱ្យមានការបដិញ្ញាចាត់ការពាក្យគៀទៅវិញទៅមករបស់សហរដ្ឋអាមេរិក ថ្លែងក្នុងកិច្ចប្រជុំកម្ពុជានិមិត្តចិនអាស៊ានប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីហ្គោឌូទេបាននិយាយថាលោកស្អប់ខ្ពើមចំពោះការចោទប្រកាន់នេះនិងបានបញ្ជាក់ផងដែរថានិតិរដ្ឋគឺជាផ្លូវតែមួយគត់ដែលអាចចាក់ចេញពីចំនួននៅក្នុងនេះលោកបានសំដៅទៅលើសេចក្តីសំរេចអាញការកណ្ដាអន្តរជាតិឆ្នាំ2016ដែលបានរកឃើញថាការទៀមទាត់ដែនសមត្ថរបស់ទីក្រុងបេកាំងជុំវិញសមត្ថជុំខាងត្បូងមិនមានមូលដ្ឋានតាមផ្លូវច្បាប់នោះទេ គួរបន្ថែមផងដែរនៅក្នុងកិច្ចប្រជុំកំពូលនិមិត្តរវិងក្រមអាស៊ានមានដូចជាប្រទេសប្រ៊ុយណេប្រទេសកម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីមីយ៉ាន់ម៉ាហ្វីលីពីនសិង្ហបុរីថៃនិងវៀតណាមរួមជាមួយច័ន្ទបានបដិញ្ញាបន្តពង្រឹងភាពជាដៃគូរបស់ពួកគេបើទោះបីជាមានការរាតត្បាតនៃជំងឺ Covid-19 ក៏ដោយនេះបើតាមការឲ្យដឹងពីនាយករដ្ឋមន្ត្រីសិង្ហបុរីលោកលីស៊ិនឡុងលោកក៏បានសម្លឹងឈ្មោះទៅមុខចំពោះការបន្តដំណើរឡើងវិញរវិ នឹងប្រទេសចិននិងបੰដាប្រទេសអាស៊ានក៏ដូចជាការពង្រឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងទីក្រុងបេកាំងនិងប្លុកនេះនៅក្នុងនោះក៏លើកម្ពុជាកិច្ចព្រមព្រៀងអេហ្វតារវាងអាស៊ានចិនបានជំរុញសេដ្ឋកិច្ចនិងបង្កើនឱកាសថ្មីថ្មីសម្រាប់ក្រុមហ៊ុនក៏ដូចជាកម្មករនៅក្នុងតំបន់ផងដែរលោកលីក៏បានព័ត៌មានអំពីការផ្លាស់ប្ដូរកម្រិតខ្ពស់រវាងចិននិងសារដ្ឋអាមេរិកនាពេលថ្មីថ្មីនេះ ការជាការលើកទឹកចិត្តសម្រាប់សន្តិភាពនិងស្ថិរភាពក្នុងតំបន់ហើយបានអំពាវនាវឲ្យអាស៊ាននិងចិនបន្តធ្វើការរួមគ្នាដើម្បីគ្រប់គ្រងភាពតានតឹងនៅសមរម្យចិនខាងត្បូង